ជួបគ្នាសាជាថ្មីព្រឹត្តិការណ៍ទេសចររដូវកាលបៃតងឆ្នាំ2026នៅខេត្តស្ទឹងត្រែងតោះត្រៀមខ្លួនចូលរួមនិងរីករាយក្នុងព្រឹត្តិការណ៍ទេសចររដូវកាលបៃតងក្រោមមូលបត់សក្តានុពលអេកូទេសចរភូមិភាគឦសានក្នុងរដូវកាលបៃតងឆ្នាំ2026ដែលកម្មវិធីនេះនឹងត្រូវរៀបចំឡើងដោយក្រសួងទេសចរសហការជាមួយរដ្ឋបាលខេត្តស្ទឹងត្រែងរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី8ដល់ថ្ងៃទី9ខែសីហាឆ្នាំ2026នេះនៅបរិវេណទីលានតេជោធិបតីទល់មុខសាលាខេត្តស្ទឹងត្រែងក្រោមអធិបតីដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមហួតហៈរដ្ឋមន្ត្រីក្រសួងទេសចរក្នុងព្រឹត្តិការណ៍រយៈពេល2ថ្ងៃនេះកម្មវិធីត្រូវបានរៀបចំជាច្រើនរួមមានកម្មវិធីកីឡាទេសចររត់កម្សាន្តមហាជនកម្មវិធីជជែកពិភាក្សាពីសក្តានុពលអេកូទេសចរក្នុងរដូវកាលបៃតងនិងកម្មវិធីកម្សាន្តនាពេលរាត្រីជាច្រើនផ្សេងទៀតលោកអ្នកនឹងបានរំភើបរីករាយជាមួយទស្សនីយភាពរបាំប្រពៃណីការប្រគំតន្ត្រីដ៏ធំសម្បើមដោយតារាចម្រៀងល្បីៗហើយលោកអ្នកក៏អាចចូលរួមជាវផលិតផលជាច្រើនពីស្តង់ពិព័រណ៍ប្រមាណ150ស្តង់ដែលក្នុងនោះមានផលិតផលនិងសេវាកម្មផ្សេងៗជាច្រើនការដាក់តាំងនិងលក់នៅក្នុងទីតាំងកម្មវិធីផ្ទាល់តែម្ដងចូលរួមទស្សនាដោយសេរីលោកកំសាន្តនៅភូមិភាគឦសានរួចមកជួបគ្នានៅក្នុងព្រឹត្តិការណ៍ទេសចររដូវកាលបៃតងឆ្នាំ2026នៅខេត្តស្ទឹងត្រែងសម្រាប់រដូវកាលបៃតងនៃតំបន់អេកូទេសចរកំពុងរងចាំលោកអ្នកសូមអរគុណ